ហែចំនួនគេសំលេងឯនឹងសូយ៉ាមើលមេឃណែសំខាន់ណែមើលនេះទៅមកវាបេះ ឡើងមកស្ទូ មកពីស្ទូងបេះអាផ្លែទឹកដោះ អត់ទាន់ អឺនឹងហែចំនួនគាត់ថាហែចំនួនគេនាំនេះមកពីស្រែនេះបាទហែមកពីស្រែមើលមើលមើលបេះផ្លែទឹកដោះយកមកហែបរយបេះមានយកមកបើគេគេមើលមើលគេស្លៀកពាក់មើលមានណាមកពីស្ទូងមាន មែនតា មកពីស្រែ មកពីស្ទូងមកពីស្រែមកបរយដល់ហ្នឹងហើយបាទនោះលៀកពាក់អត់តាន់ហ្នឹងថ្ងៃហ្នឹងថ្ងៃទី2ខែ11 2025ព្រៃវែងអត់អត់មានមកពីស្រែទេខាងនេះស្លៀកពាក់ទៅត្រូវស្លៀកពាក់ទៅត្រូវអូយយ៉ាបាទពួកតែផ្លែផ្លែទឹកកកមកពីស្រែបែបផ្លែទឹកកក